សួស្តីបងប្អូនចា៎ឥឡូវគឺខ្ញុំកំពុងតែធ្វើដំណើរទៅទិញលេះញ៉ាំមកបងប្អូនចា៎ហ្នឹងហើយបន្តិចទៀតគឺខ្ញុំធ្វើដំណើរចេញទៅណាបងប្អូនពេលដល់កន្លែងចាំខ្ញុំនឹងថតលេះឲ្យបងប្អូនមើលដែរណាបាយបាយអញ្ចឹងគឺខ្ញុំទៅសួរតម្លៃគេហើយខ្ញុំភ្លក់លេហាគាត់ថាមួយណាឆ្ងាញ់ដាក់មួយឆ្ងាញ់រសជាតិអញ្ចឹងណាបងប្អូនលើកលក់អស់គេយកណាខ្ញុំតិចបានហើយដែរអញ្ចឹងគឺខ្ញុំទៅទៀវវិញហើយបងប្អូនទេសភាពរបស់យើងនេះបងប្អូននេះអូយស្រស់ស្អាតខ្លាំងមែនទែនណាបងប្អូនអញ្ចឹងពីខ្ញុំញ៉ាំលៀសទៅណាបងប្អូនសាច់បបៀ